ឡាញ់សូមបងស្ដាប់ការពិតពីអូនរឿងទាំងអស់ដែលកើតឡើងគឺទៀលត្រូវបង្ខិតបង្ខំទេតែការបង្ខិតបង្ខំនេះគឺមិនបានបំបាច់បំបាក់សេចក្តីស្រឡាញ់របស់អូនឲ្យបែកពីបងបានឡើយបងតុំទៀលនៅតែស្រឡាញ់បងអស់ពីបេះដូងស្រឡាញ់ស្មារតីជីវិតរបស់ទៀលគេថាចិត្តមនុស្សស្រីប្រៀបបីដូចជាទឹកនៅលើស្លឹកឈូងអញ្ចឹងអូននិយាយអស់ពីដូចចិត្តហើយបងនៅតែមិនជឿអូនទៀតទេអូនទៀលមិនដែលផ្លាស់ប្ដូរចិត្តថាក្បត់បងម្ដងណាឡើយបើសិនជាបងមកមិនទាន់អូនទៀលនឹងសម្លាប់ខ្លួនមិនខានបើចង់ឲ្យបងជឿចាក់ស្រានបាត់ដៃមកឲ្យបងក្រេមចាក់បានបងតុំបងចង់បានអ្វីគឺបានគ្រប់យ៉ាងទាំងអស់សូមបែរតែជីវិតរបស់អូនអូនទៀមកជឿអូនហើយប្រពន្ធស្នេហ៍អង្គីបានជួយព្រៃនិជាមកកម្ពុជាតាមចេញទៅបើមិនចង់ងប់នោះទៅឡើយមកចាំទៅមិនអីទេណាអីទេនំគ្នាសบายធ្វើសบายទៅណាមិនអីទេណាសบายយ៉ាងមិនចោលទៅមិនមានអត់ទៀអត់ទៀបងបងតំកោមីនំភ្លើងមីនំរឿងបញ្ចាំណាចង់ទៅណាឆាប់ផ្លាស់សម្ភារបំពាក់ត្រៀមចង់ដៃទីរឹងក្បាលណាស់ពីថ្ងៃហើយមិនព្រមដូរសម្លៀកបំពាក់សោះទីម្ដាយចង់ឲ្យកូនបានខ្ពស់មុខខ្ពស់មាត់ឆាប់ផ្លាស់សម្លៀកបំពាក់សំពះចង់ដៃទៅណាកូនព្រោះចិត្តដល់ពេលដែលកូនចេញផ្ទឹមហើយមីខ្នូមីមេចេះចុះមីមេអត់អើមីបបងបាយបញ្ជាក់ដាច់ក្បាលពីស្មាបញ្ញារៀបចំសម្លៀកបំពាក់ឲ្យកូនទៀវឆាប់ឡើងទៅអូនទៀវអូនកុំពិបាកចិត្តពេកមកទុំច្បាស់ជាមិនអីទេចាំយើងរកវិធីផ្សេងទៀត
លែងចុងអើមកទៀលលែងលែងចុងលែងលែងអត់ទៀលចាប់ចាប់យ៉ាងអូវាជីវងយើងភ្លាមទៅរីមីឡាអេមកទៀតទៅលែងខ្ញុំលែងឡាអូនទៀលទៅទៅមកទៅមកទៅលែងចាំលែងទៀលែងទៀលទៀលលែងយើងទៅរកអូនទៀលចាំស្អីរឹងខាងហ្នឹងលែងទៀលទៀលលែងយើងទៅរកទៀលជុំលំចាស់ព្រះរាជាប្រឆាំងព្រះរាជាហើយព្រះរាជាបញ្ជាទៀតហើយពួកឯងចាត់ការវាភ្លាមទៅបានលោកចាព្រះរាជាបញ្ជានេះព្រះរាជាអូនអត់ពេកមកដុំមិនចង់ណាធៀបទៅណាណាទៅណាមកដែរមកដែរអូនទៅក្រំអត់ទៀតទៅក្រំទៀតទៅក្រំទៀតទៅក្រំអត់ទៅអើមកទៅទីទីក្រាន់បោមកទៀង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 អូនទៀងរបស់យើងទៀងអូនទៀងទៅយើងទៅជាមួយយើងនឹងនាំទៅទៅទៅឡើយយ៉ាអូស្វាយតាមចាប់វាបានទៅអូនទៀងជាមួយនឹងកូនប្រុសរបស់ជើងទេអាទុំន
នេះជាកន្លែងចុងក្រោយដែលយើងបានជួបឯងហើយក៏ជាកន្លែងដែលឯងត្រូវងប់ដែរធួយនោះតែមកវិញហើយនោះយ៉ាងម៉េចហើយលោកប្តីរៀបរយអស់ហើយពេលនេះគ្មានអ្វីរារាំងយើងទៀតទេតែសួរនៅដំណងតែមើលខាកូនទីរៀបចំខ្លួនហើយនៅនឹងអាចរៀបចំពិធីបន្តទៀតនោះបងតុំត្រូវគេសម្លាប់នៅក្រោមដំពូលខាងនោះឆាប់យកដំណឹងនេះទៅប្រាប់ទៅផងបងពញាយករឿងទៅថ្វាយប្រជាអត់ច្បាស់ទេទៅយ៉ាងម៉េចទៅហើយនេះអាចចាក់ដល់ពិធីតទៅទៀតបានហើយនៅអន្តាអន្តាបងតុំត្រូវគេសម្លាប់បាត់ហើយបងតុំត្រូវគេសម្លាប់ទៀវទៀវទៀវក៏សម្លាញ់ម្ដាយទៀវរឿងដែលអាក្រក់វាបានកន្លងផុតទៅហើយបំភ្លេចវាចោលទៅកូនអាទុំឈាមខ្មៅឥតមេបាសម្បត្តិទ្រព្យធនមិនមានឡើយណារៀបរឹកកាយាទៅសំពះផ្ទឹមណាកូនទៀវតើចង់ស្លាប់ទៀវទៀវទៀវកូនម៉ែចាប់សិនកុំតន់តែណាស្លាប់មកវិញមកកូនស្លាប់បងហើយកូនទៀវអនុម័យផងទៀវបងតាទៀវទៀវទៀវចាប់សិនកូនអ្នកកូនស្អីស្លាប់មកវិញមកទៀវកុំតាប់អីនេះកុំតាប់អីនេះកូនទៀវស្លាប់មកវិញមកកូនយ៉ាងម៉េចហើយកូនម៉ែចាប់យំតែណាកូនកុំទៅអីបាត់ហើយកាត់ចិត្តទៅអ្នកកូនទៀវចាំឡាក់មកវិញមកទៀវបាត់ហើយកូនទៀវចាប់យំទៅណាI'm sorry.
ាវកូនមានម្ដាយអាយអីក៏កូនគិតខ្លាំងបែបនេះកូនមានម្ដាយកូនទាវទាវកូនព្រះរាជាកូនហើយក